តើមានដំណំអ៊ុយក្រែនគួរប្រើកម្លាំងបែបណាក្នុងការចរចាដើម្បីកុំឲ្យតំបន់ដុនបាសធ្លាក់នៅក្រោមរុស្ស៊ីហើយអ៊ុយក្រែនអាចខ្លាយជាប្រទេសអព្យាក្រឹតដោយរបៀបណាការចរចាបានប្រព្រឹត្តទៅ៣ដងមកហើយរវាងគណៈប្រតិភូនៃប្រទេសរុស្ស៊ីនិងគណៈប្រតិភូនៃប្រទេសអ៊ុយក្រែនការចរចានៅក្រោមសម្ពាធរបស់រុស្ស៊ី ដែលលើកតបលុកលុយអ៊ុយក្រែនគឺចរចាផងរុស្ស៊ីវាយកំទេចអ៊ុយក្រែនផងដើម្បីឈានដល់ការបញ្ចប់រដ្ឋាភិបាលរបស់ប្រធានាធិបតីវូដូឌីមីសវេលែនស្គីហើយមានគោលដៅបង្កើតរដ្ឋាភិបាលលើកបន្ទាប់របស់ទីក្រុងមូស្គូតែមកដល់ពេលនេះសង្គ្រាមបានកើតឡើងពេញប្រទេសអ៊ុយក្រែនគឺរយៈពេល15ថ្ងៃមកហើយ រុស្ស៊ីនៅតែពុំអាចផ្ដួលរំលំរដ្ឋាភិបាលរបស់អ៊ុយក្រែនបានឡើយហេតុផលដំបូងដែលនាំឲ្យប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនលើកទ័ពចូលលុកលុយប្រទេសអ៊ុយក្រែនមកដល់ពេលនេះគឺហេតុផលដែលរុស្ស៊ីលើកទ័ពចូលទៅតំបន់ដុនបាសដែលក្នុងនោះមានតំបន់ចំនួន 2 ឋិតនៅក្នុងដុនបាសគឺ តំបន់ដុនណេតនិងតំបន់លុយខាន់ ការលើកទ័ពរបស់កងទ័ពរុស្ស៊ីចូលទៅតំបន់នោះក្រោយពីសភាដូចម៉ានិងប្រធានាធិបតីវ្លាឌីមៀពូទីនចុះហត្ថលេខាទទួលស្គាល់តំបន់ពីនោះជាសាធារណរដ្ឋឯករាជ្យមិនន័យថាជាតំបន់ស្វយ័តមួយលែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែនទៀតហើយមួយទៀតរុស្ស៊ី អះអាងថាលើកទ័ពដើម្បីចូលទៅទប់ស្កាត់ការសម្លាប់រង្គាលពីសំណាក់កងទ័ពអ៊ុយក្រែនទៅលើប្រជាជនរុស្ស៊ីដែលរស់នៅក្នុងតំបន់ដុនបាសតែទីបំផុតរុស្ស៊ីលើកទ័ពលុកលុយប្រទេសអ៊ុយក្រែនក្រោមហេតុផលនៃការផ្ដួលរំលំរដ្ឋាភិបាលរបស់ប្រធានាធិបតីវូឡូឌីមីសេឡែនស្គីហើយលើកបន្ទប់រដ្ឋាភិបាលថ្មីអាយ៉ងរបស់ខ្លួនតែប៉ុណ្ណោះ ការចរចាប្រព្រឹត្តទៅបានបីលើកមកហើយតែពុំមានដំណោះស្រាយអ្វីជាដុំកំពួនជាផ្លូវការនោះទេប្រទេសរុស្ស៊ីមហាអំណាចយោធាដ៏ខ្លាំងបំផុតបានដាក់លក្ខខណ្ឌឲ្យអ៊ុយក្រែនទទួលយកចំនួន 4 ចំណុចធំៗទី1ឲ្យរដ្ឋាភិបាលរបស់ប្រធានាធិបតីសេឡែនស្គីទម្លាក់អាវុធចុះទទួលស្គាល់តំបន់គ្រីមៀជាដែនដីក្នុងទឹកដីរុស្ស៊ីនិងទទួលស្គាល់តំបន់ លុយហាន់និងដូណេតដែលស្ថិតនៅក្នុងតំបន់ដុនបាសជាសាធារណរដ្ឋឯករាជ្យហើយចុងក្រោយគឺទាមទារឲ្យរដ្ឋាភិបាលសេឡែនស្គីប្រកាន់យកគោលការណ៍ដឹកនាំមួយគឺអព្យាក្រឹតមានន័យថាអ៊ុយក្រែនជារដ្ឋអធិបតេយ្យមែនប៉ុន្តែអព្យាក្រឹតលក្ខខណ្ឌទាំងបួននេះដែលទីបំផុតមិនអាចរកចំណុចត្រូវគ្នាបានឡើយហើយសង្គ្រាមក៏នៅតែបន្តរហូតមកដល់ពេលនេះរដ្ឋាភិបាល ទីក្រុងមូស្គូមានផែនការលុកលុយរដ្ឋាភិបាលគឺរដ្ឋាភិបាលគីវដើម្បីបញ្ចប់របបលោកសេឡែនស្គីតែម្ដងតែនៅតែពុំទាន់អាចសម្រេចគោលដៅបានឡើយយ៉ាងណា Channel YouTube Svet Info សូមចូលរួមផ្ដល់គំនិតនិងទស្សនៈខ្លះៗរបស់ខ្លួនអំពីដំណើរការចរចារវាងគណៈប្រតិភូ រុស្ស៊ីនិងអ៊ុយក្រែនហើយជួយជំរុញឲ្យមានការបញ្ចប់សង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែន Civil Info ដាក់ប្រធានបទមួយក្រុមចំណងជើងថាតើមេរនោមអ៊ុយក្រែនគួរប្រើកំណត់បែបណាក្នុងការចរចាដើម្បីកុំឲ្យតំបន់ដុនបាសធ្លាក់នៅក្រោមរុស្ស៊ីហើយអ៊ុយក្រែនខ្លួនឯងខ្លាយជាប្រទេសអព្យាក្រឹតដោយរបៀបណាដើម្បីបំពេញបំណងរបស់ប្រទេសរុស្ស៊ី តាមទស្សនៈរបស់សេវិនអ៊ីនហ្វូគឺទី1រដ្ឋាភិបាលរបស់លោកសេឡែនស្គីត្រូវដាក់លក្ខខណ្ឌទៅកាន់ភាគីរុស្ស៊ីដែលលក្ខខណ្ឌទាំងនោះមានដូចជាត្រូវស្នើឲ្យប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីននិងសភាដូចម៉ារបស់ប្រទេសនេះគឺប្រទេសមហាអំណាចយោធាមួយនេះប្រកាសទុកជាមុខភាពឡើងវិញនៅសេចក្តីសម្រេចរបស់ខ្លួនដែលទទួលស្គាល់តំបន់ចំនួន 2 ក្នុងដុនបាសជាសាធារណរដ្ឋឯករាជ្យដែលលោកពូទីនចុះហត្ថលេខាកាលពីថ្ងៃទី21មួយកុម្ភៈនោះតំបន់ចំនួន 2 នៅក្នុងតំបន់ដុនបាសដែលសភាដូចម៉ាអនុម័តឲ្យហៅថាជាសាធារណរដ្ឋឯករាជ្យនោះគឺតំបន់ដូណេតនិងលុយហាន់តំបន់ដុនបាសស្ថិតនៅភាគនិរតីនៃប្រទេសអ៊ុយក្រែន
đầm bản này miền bắc chỉ chun rút nơi chít pi liền nè nâng miền tây đấy chiêng pi mơn pra mồi pon km là đột bác chia đầm bản đại số bao tự đói rái thầm chít miền chum thọ chít đào đầm bản này thẹn nông sản kềm bờ tinh bờ tùng khnì đói cầm lang ưu tiêm quan trâu đói rất tham bị bát cầm một cú vây đại luôn pi rất tham bị bát Ukraine tăng pi chấm pi pon đập buồn hỏi vụ ưu tiêm đàn nam cắn cặp bàn phía khắc lá nơi khăn đồng bán tiền bình đi đồng bán đột bản ní cả bật bỏ chi chân rủ xì rủ nơi đồng bán nụ phía trấn tiêm tia ở bầm bạch luôn trên phía Ukraine krom cả bọc chân áo bỏ chi mật tệ cứ đối đồng bán kỳ mía phòng đài bàn tay tăng phùm rút nụ tì đời xa tay rất tham bị ba rồi bao Ukraine chúng tôi đạch hạt hỏi cơ lực tốt tốt cắt cả bọc bỏ chi mật tệ nơi đồng bán nụ mùi tiết rất tham bị ba Ukraine tới đặt đầm bắn đồn bắt chỉ rất là thấp tay mùi mình không chụp nó rủ xì nâng Ukraine khuôn ái nụ tì cứ mình này thả đồn bắt chỉ rất mùi ai thất nơi không chắc rồi bắt ông ca xạ bởi chí chiết cứ đôi bởi tiết tì mò khẳng cát chỉ rất ai ghi rích phiếp nơi chân năm mùi bóng bàm bôn rồi cây sắp bàm bùn hỏi bây chân năm cửa mơ có khai tay chia rất là thấp tay mùi nơi không chắc rồi bắt ông ca xạ bởi chí chiết tì mò mình bởi chí chun bạn cho bạn đi chiêng mùi liên bay dài nè nâng miên phát tỉnh đây chiêng mùi mơn pram pon km là tìm mỏ thlop nơi krom mà nà nì cung nì phát tỉnh Portugal rồi hốt đó chân nằm mùi pon pram bồn rồi chất sập bồn tìm mỏ khẳng cát nì bàn prakát luôn anh chỉ rốt anh gửi rịp hiếp nơi chân nằm mùi pon pram bồn rồi chất sập pram cứ mùi chân nằm mần toa bì Portugal đó à nà nì cung chanh bí đà bà nụ tại bì nụ hình đủ đi xí bà chăng đạch hạt họ cứ lực tốt cho lục lùi đồng bọn nụ. Đại đây là tốt mùi ni, từ tuột bán ai kỳ rít bí Indonesia, nơi chân năm 1994 rồi cái sắp rộng buồn. Ta mà dạ cả bọc chân áo mùi, cứ cả bọc chân áo bởi chi mật tế, xâm rộng xâm rút đói, rập tháp bị bá, nếp bởi tích Australia, nâng cọng bệnh cả cam rộng bọc ông ca giả bởi chi chiệt. Tìm mỏ, bàn châu chia sẻ mạng chức rộng bọc ông ca giả bởi chi chiệt, nơi thay tìm mà phê bàm bì, cả nhà chân năm bì bán bì. Tìm mỏ, chìa bởi tích tìm mà rồi cao sắp mùi nây ông ca giá bởi chí chít. Đại ca nó, ông ca giá bởi chí chít, nơi krong ca đặng nôm rồi bỏ ạ kẹ lì khá thị ca, cô phí ả năn. Krong bí tử tuốt khuôn, đôi mà hà sân bát, ông ca giá bởi chí chít thật tìm mỏ khẳng ca. Chia tay đây là thập tay mùi, phòng nút cứ, tung chít rồi bỏ tìm mỏ, trách ban bằng hốt. Nơi ai tì sẵn ca ông ca giá bởi chí chít, nơi tì krong nhu chọc, mong đo nâng bách bản đi. Để dây âm phí đầm bọn đồn bạc huynh, nếu đánh đầy Ukraine, đánh đầy mùi ní, ai khai chi rốt ở thập tay ban, cứ ai dô cầm rù tam, bởi tiết tì mô khẳng cạch. Miễn đây thả, rốt nít tệ bì thi, nít cả đọc xa rai, ai đầm bọn đồn bạc khai chi đầm bọn ai gì. Rất kì chi rốt ở thập tay mùi ní, cứ đối nít tệ bì thi, bởi hai nâng, bởi tiết tì mô khẳng cạch. Ta đầm bọn đồn bạc, cú chi rốt ở thập tay, nâng áp chi cạch đại rử tì. Đang bây, cổng áo ý, đồn bác thay lạc nơi krom, chồng nó rồi bác bà tí rủ xí. Rất thà bị ba bà tí niên thập đây Zelensky, cua tìm tiệt thà, biết thà rốt ạ thập ở tay, nâng áp chìa krat. Cứ, mình ăn nhạt ai miên, còn tòa bò rà tí, ná, đời lướt tắc đấy nụ tì. Miên này thà, đồn bác, mình ăn nhạt ai còn tòa rủ xí, nơi lướt tắc đấy rồi bác tắc đấy nít đạch hạt. Miên này thà. Anh nhà thơ đồn bác, mình trái anh nhà ao con tốt Rússi, rứt con tốt Ukraine, nơi lưu tật đây rồi bác luôn đạch hạt. Hai con tốt bà tiền nạc ở đó, có phùm ách nơi lưu tật đây rồi bác, đạch đây rồi bác luôn đạch hạt. Rốt âm nạch, rốt thà bị bào, chỉ rốt ở thập bà tay nâng ách riêng, mình chấm nó ao Ukraine, rứt con Rússi đạch hạt. Bên ta giang nịch đầy, rốt thà bị bào Ukraine, trái tài, nì dây phong đai âm phí đầm bán gửi mía, cứ nì dây lãng quỳnh, rốt thà bị bào nì. Cô lược một người dây chứa mũi nâng rù xì. Thật tớ, mùa là hai đá vây bàn chìa. Ukraine chạm bạch lược đầm bàn kỳ rìa mê một người dây lạng huynh. Tụi bài chìa đầm bàn đi. Khai chìa đầm bàn ở bạc xâm phoan rồi bạc rù xì. Tăng bị chân ám phì phoan lọc buôn cả đời. Đầm bàn đi. Khai chìa ở bạc xâm phoan rồi bạc rù xì. Cơ rộng cả bạc rù chìa mà tệ. Nơi chân ám phì phoan lọc buôn. Ukraine trời tay lược lăng. Ấm phí, ở thấp bật tay phép rồi bác kỳ mê này, đảm bây thuê ai miên cho lạc phép, nê ca cho cha chỉ mùi nâng phía kỳ rù xì. Tụi bây chìa,
ពីវេលាបានកន្លងហួសច្រើនឆ្នាំក៏ដោយនោះហើយត្រូវតែទៀមទាតដូចនឹងតំបន់ដុនបាសផងដែរបើអាចទៅរួចគឺត្រូវតែរុញឲ្យគ្រីមៀជាតំបន់នឹងជារដ្ឋអធិបតេយ្យនិងអាចជាក្រិតដូចតំបន់ដុនបាសផងដែរបើអាចទៅរួចប៉ុន្តែទំនងរុស្ស៊ីមិនព្រមនោះទេបើរុស្ស៊ីមិនព្រមរុស្ស៊ីត្រូវតែជាថ្នូរដែលផ្ដាល់សិទ្ធឲ្យដុនបាសជារដ្ឋអធិបតេយ្យមិននៅចំណុះរបស់រដ្ឋអំណាចរបស់ទីក្រុងមូស្គូគ្រីមៀជាឧបទ្វីប
ពីមើនប្រាំពីរពាន់គីឡូម៉ែត្រក្រឡាសភាដោយម៉ានៃប្រទេសរុស្ស៊ីបានដាក់ចូលក្នុងឧបសម្ព័ន្ធនៃទឹកដីសហព័ន្ធរុស្ស៊ីភ្លាមៗបន្ទាប់ពីតំបន់នេះបានបោះឆ្នោតផ្ដាច់ខ្លួនតាមរយៈការបោះប្រជាមតិនៅខែមីនាឆ្នាំ2019គឺនៅក្រុងក្រិតច្បាប់របស់ប្រធានាធិបតីវ្លាឌីមៀពូទីនសព្វថ្ងៃនេះ គ្រីមៀគេហៅថាសាធារណរដ្ឋមួយផងដែរគឺសាធារណរដ្ឋគ្រីមៀអ៊ុយក្រែនដែលគួរលើកយកគ្រីមៀមកនិយាយនេះគឺដោយប្រធានាធិបតីសេឡេនស្គីបានផ្ដល់បទសម្ភាសន៍ជាមួយនឹងបណ្ដាញផ្សាយព័ត៌មាន ABC News កាលពីថ្ងៃអង្គារក្នុងសប្ដាហ៍នេះថាលោកនិងគណៈប្រតិភូរបស់លោកត្រូវតែនិយាយអំពីអធិបតេយ្យភាពរបស់គ្រីមៀឡើងវិញទុបី គ្រីមៀត្រូវរុស្ស៊ីដាក់ចូលក្នុងតំបន់រណបរបស់ទីក្រុងមូស្គូក៏ដោយនោះលោកសេឡេនស្គីបាននិយាយថាលោកនៅតែចាត់ទុកគ្រីមៀជាតំបន់មួយនៅក្នុងទឹកដីអ៊ុយក្រែនហើយគ្រាន់តែជាការគ្រប់គ្រងបណ្ដោះអាសន្នរបស់រុស្ស៊ីតែប៉ុណ្ណោះលោកថាគ្រីមៀត្រូវតែលើកយកមកនិយាយចរចាជាមួយនឹងភាគីរុស្ស៊ីឡើងវិញ ទោះបីរុស្ស៊ីបង្ខំឲ្យអ៊ុយក្រែនទទួលស្គាល់គ្រីមៀជាដែនដីរបស់រុស្ស៊ីក៏ដោយនោះអ្នកសង្កេតការណ៍បានផ្ដល់គំនិតឲ្យបណ្ដាញផ្សាយព័ត៌មាន BBC ថាលោកសេឡេនស្គីបើលើកយកគ្រីមៀមកនិយាយទល់មុខជាមួយនឹងរុស្ស៊ីគឺពិតណាស់នឹងមានតុល្យភាពនៃការចរចាជាមួយនឹងភាគីរុស្ស៊ីដែលយ៉ាងហោចណាស់អ៊ុយក្រែនត្រូវតែទាមទារថា ឲ្យគ្រីមៀដូចតំបន់ដុនបាសទៅថ្ងៃអនាគតតែអ្នកសង្កេតការណ៍គិតថារុស្ស៊ីនឹងមិនទទួលយកដាច់ខាតសំណើរបស់អ៊ុយក្រែនដូចនេះតែរុស្ស៊ីក៏អាចងាកទៅរកការដោះស្រាយជាមួយនឹងអ៊ុយក្រែនករណីដុនបាសដែលអាចក្លាយជាតំបន់ឬក៏ជារដ្ឋអធិបតេយ្យអព្យាក្រឹតមួយផងដែរចុះចំណែកអ៊ុយក្រែនវិញ បើរុស្ស៊ីទាមទារឲ្យខ្លាយជារដ្ឋអធិបតេយ្យនិងអព្យាក្រឹតតែត្រូវប្រកាន់ចំហបែបណាត្រង់នេះហើយដែលប្រធានាធិបតីសេឡេនស្គីធ្លាប់បានបង្ហើបថាលោកក៏ពិនិត្យមើលភាពអព្យាក្រឹតរបស់អ៊ុយក្រែនផងដែរនៅពេលដែលចរចាជាមួយនឹងរុស្ស៊ីព្រោះលោកគិតថាលោកមិនអាចទាញអ៊ុយក្រែនចូលទៅជាសមាជិករបស់ ក្រីមៀត្រូវប្រកាន់ជំហរអព្យាក្រឹតមានន័យថាដែនដីដ៏ធំទី2នៅអឺរ៉ុបនេះគឺពុំខ្លាយជាសមាជិកណាមួយនៃយោធានៃបក្សសម្ព័ន្ធរបស់ក្រុមណាមួយដាច់ខាតរាប់ទាំងណាតូផងដែរអ៊ុយក្រែនក៏មិនត្រូវអនុញ្ញាតឲ្យមានកងទ័ពបរទេសនៅលើទឹកដីរបស់ខ្លួនដាច់ខាតទោះកងទ័ពនៃប្រទេសណាក៏ដោយនៃក្រុមនិងបក្សសម្ព័ន្ធណាក៏ដោយរាប់ទាំងណាតូផងដែរតែអ៊ុយក្រែន គួរតែប្រកាន់យកជំហរមួយបែបសេរីគឺផ្ដោតទៅលើតែវិស័យពាណិជ្ជកម្មនិងសេដ្ឋកិច្ចតែប៉ុណ្ណោះមានន័យថាអ៊ុយក្រែនអាចក្លាយជាសមាជិកណាក៏បានដែរគឺឲ្យតែពាក់ព័ន្ធនឹងផ្នែកសេដ្ឋកិច្ចតែត្រូវប្រកាន់ជំហររកខ្លួនឯងថាមិនពាក់ព័ន្ធនឹងនយោបាយឥទ្ធិពលនយោបាយនៃក្រុមសម្ព័ន្ធសេដ្ឋកិច្ចនោះទេ នេះតំណងរុស្ស៊ីអាចទទួលយកបាននៅការសន្យារបស់អ៊ុយក្រែនដូចនេះសរុបសេចក្តីទៅបើចំណុចទាំងអស់នេះភាគីរុស្ស៊ីទទួលយកការចរចាពីអ៊ុយក្រែនហើយទីបំផុតឈានដល់ការសម្រេចរួមគ្នាជាផ្លូវការគឺរុស្ស៊ីក៏មិនបាក់មុខក៏មិនបរាជ័យផងដែរហើយអ៊ុយក្រែនក្រុមការដឹកនាំរបស់លោកប្រធានាធិបតីសេឡេនស្គីក៏មិនត្រូវបានគេចោទថាជាមេរនាំកាត់ដីឲ្យរុស្ស៊ីដើម្បីជាថ្នូរនឹងសន្តិភាព នឹងសន្តិភាពនោះទេបើដូចនេះនឹងមានកិច្ចព្រមព្រៀងមួយអាចធ្វើបាននឹងនាំឲ្យមានបាត់ឈប់បាញ់គ្នាហើយកងទ័ពរុស្ស៊ីត្រូវតែដកត្រឡប់ទៅវិញទោះបីជានៅតំបន់ដុនបាសក៏ដោយនោះតែតំបន់គ្រីមៀទំនងរុស្ស៊ីមិនព្រមឲ្យខ្លាយជារដ្ឋអធិបតេយ្យមួយនៅក្រមអង្គការសហប្រជាជាតិបានឡើយទោះជាស្ថានភាព
ណាក៏ដោយព្រោះគ្រីមៀក្លាយជាតំបន់ឧបសម្ព័ន្ធរបស់រុស្ស៊ីតាំងពីឆ្នាំ2014ហើយជាតំបន់សេដ្ឋកិច្ចដ៏រឹងមាំរបស់រុស្ស៊ីទៅហើយប៉ុន្តែការលើកឡើងយកគ្រីមៀមកចរចាជារបៀបវារៈនៃការចរចានេះគឺអ៊ុយក្រែនច្បាស់ណាស់នឹងធ្វើឲ្យមានតុល្យភាពនៃការចរចាជាមួយភាគីរុស្ស៊ី ហើយរុស្ស៊ីក៏អាចដូរតំបន់ដុនបាសជាមួយនឹងតំបន់គ្រីមៀបានផងដែរមានន័យថារដ្ឋាភិបាលអ៊ុយក្រែនអាចទទួលស្គាល់គ្រីមៀជាអតីតមួយនៃលើទឹកដីរបស់ខ្លួនតែត្រូវតែប្រើប្រយោគមួយដែលថាទទួលស្គាល់សាធារណរដ្ឋមួយឯករាជ្យពីអ៊ុយក្រែនបើធ្វើបាននេះជាចន្លោះដើររបស់រដ្ឋាភិបាលនៃប្រធានាធិបតី Zelensky ទៅចាប់ដៃកសាងសន្តិភាពឡើងវិញជាមួយនឹងមហាអំណាចរុស្ស៊ី